សម្ដេចកបដីហ៊ុនម៉ាណែតកុំធ្វើជាមនុស្សតកកត្រូវធ្វើជាមនុស្សរស់រវើកស្រាស្រទុនជួបជុំបានយូរស្របពេលដែលរដ្ឋាភិបាលអាណត្តិទី7នេះបន្តដាក់អធិភាពធំណាស់ទៅលើការអភិវឌ្ឍធនធានមនុស្សដោយផ្ដោតសំខាន់ទៅលើសុខភាពនិងការអប់រំសម្ដេចកបដីហ៊ុនម៉ាណែតបានធ្វើការលើកទឹកចិត្តទៅកាន់យុវជននិងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ត្រូវតែធ្វើជាមនុស្សសកម្មពលគឺកុំធ្វើជាមនុស្សតកត្រូវតែធ្វើជាមនុស្សរស់រវើកទៅប្រទេសជាតិរីកចម្រើនទៅមុខសម្ដេចកបដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាមានប្រសាសន៍ដូចនេះក្នុងឱកាសអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតជ័យលីភីនៅសាកលវិទ្យាល័យលីមកុកវិញសរុបចំនួន540នាក់នារី273នាក់នៅសាលសន្និបាត PH Grand Hall បុរីពេញហួតនាព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2024នាឱកាសនោះសម្ដេចកបដីហ៊ុនម៉ាណែតបានឲ្យដឹងថារដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំត្រឹមតែជាអ្នកដាក់ចេញនូវគោលនយោបាយគោលការណ៍និងការផ្ដល់អនុគ្រោះដល់ការអប់រំប៉ុន្តែអ្នកដែលចូលរួមដែលផ្ទាល់ក្នុងការអភិវឌ្ឍធនធានមនុស្សឲ្យមានការរីកចម្រើនទៅបានគឺជាគ្រឹះស្ថានសិក្សាជាពិសេសគ្រឹះស្ថានឧត្តមសិក្សាដែលផ្ទាល់តែម្ដងទន្ទឹមគ្នានេះសម្ដេចកបដីបានបញ្ជាក់ថាស្របពេលដែលរដ្ឋាភិបាលអាណត្តិទី7នេះបន្តដាក់អធិភាពធំណាស់ទៅលើការអភិវឌ្ឍធនធានមនុស្សឲ្យនោះគឺយើងម្នាក់ៗពិសេសយុវជននិងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ទាំងអស់ត្រូវតែធ្វើជាធនធានមនុស្សរស់រវើកកុំធ្វើជាមនុស្សតកមានតែធនធានមនុស្សដែលរស់រវើកទេទើបអាចចែករំលែកឲ្យគ្នាទៅវិញទៅមកនៅកន្លែងការងារនីមួយៗហើយធ្វើឲ្យមានការភាវរីចម្រើនទៅបានដូច្នេះសម្ដេចអាអង្គទៀតថាមនុស្សរស់រវើកធ្វើឲ្យមានភាពសកម្មមានស្មារតីច្បាស់លាស់មានសកម្មភាពពិតប្រាកដហើយធ្វើឲ្យមានសន្តិភាពនិងប្រទេសជាតិមានការរីចម្រើនពិតប្រាកដស្រាសរទុនជួបជុំបានយូរ